ខ្ញុំសូមអរគុណលោកកឹមហៀងដែលបានយល់ព្រមផ្តល់បទសម្ភាសន៍ដ៏វិជ្ជាបរិញ្ញាណអន្តរជាតិនៅក្នុងនីតិជីវិតជោគជ័យនៃឱកាសនេះតាមខ្សែទូរស័ព្ទលោកជាអ្នកអភិវឌ្ឍវិស័យអចលនទ្រព្យម្នាក់នៅកម្ពុជាហើយលោកជាសាស្ត្រាចារ្យបង្រៀននៅតាមមហាវិទ្យាល័យមួយចំនួននៅទីក្រុងភ្នំពេញទៀតផងតាមរយៈការងាររបស់លោកទាំងនោះខ្ញុំជឿថាមានយុវជននិងបរិវត្តមួយចំនួនបានស្គាល់លោកក៏ប៉ុន្តែនៅមិនទាន់ស្គាល់ព
ដែលមានជីវភាពទូទាមិនចឹងឯងបានអាចនិយាយថានៅពេលអាយុ12ឆ្នាំគឺខ្ញុំមានម៉ូតូជិះហើយ13ឆ្នាំគឺខ្ញុំចាប់បើកឡានហើយនិយាយរួមគឺជីកូនអ្នកមានតាំងពីក្មេងមកតែជាអកុសលចាប់ពីឆ្នាំ1963មកគ្រួសាររបស់លោកបានធ្លាក់ក្នុងភាពក្រីក្រលោកដែលធ្លាប់តែមានរថយន្តជិះបាយជីមកជីកង់ទៅសិក្សាវិញ ពេលនោះលោកមានអារម្មណ៍យ៉ាងម៉េចទៅពេលនោះគឺជាពេលមួយដែលយើងតាំងថាយើងជានរណានៅពេលដែលយើងមានឡានយើងមានម៉ូតូយើងមានលុយច្រើនបើប្រើប្រាស់ហ្នឹងគឺនរណាក៏ស្គាល់យើងដែរបងប្អូនសាច់ញាតិមិត្តភក្តិគេស្គាល់ថាយើងជានរណាច្បាស់មកប៉ុន្តែនៅពេលដែលយើងធ្លាក់ខ្លួនកម្រិតមួយនៃក្រអត់មានលុយចាយយើងបាត់បង់ទាំងឡានបាត់បង់ទាំងម៉ូតូយើងដល់ថាជាកង់តេរៀនមិត្តភក្តិដែលធ្លាប់រាប់អានពីដើមមក ហើយនឹងពេលឥឡូវហ្នឹងគឺជាពេលមួយដែលយើងតាំងតែយើងជានារីអញ្ចឹងអ្នកណាដែលធ្លាប់ពិតគឺជាពេលនោះហើយអញ្ចឹងខ្ញុំមានបទពិសោធន៍ជីវិតដែលឆ្លងកាត់តាំងពីរឿងល្អក៏ឆ្លងកាត់រឿងពិបាកក៏ឆ្លងកាត់អញ្ចឹងវាធ្វើយើងខិតជំរុញរឿងមុំអញ្ចឹងនឹងថាគ្រូសាស្ត្រដែលធ្លាប់តែមានជីវភាពធូរធារហើយធ្លាក់ខ្លួនក្រីក្រតើមានមូលហេតុអ្វីដែលនៅតែជំរុញឲ្យលោកមានកម្លាំងចិត្តក្នុងការរៀនសូត្រទៀតនោះ
mẹn tên tay chắc chắc Việt Nam nó ba khi ông ca cộng công riêng thì giống có riêng chọc trong tại diploma có riêng diploma Việt Nam cho tôi chỉ bằng những hóa đấy nè thì phụ có bầm nó và phát nhưng riêng học nạ phần đấy mà nay nhóm cũng có cho nhưng riêng học nạ ngay cả nạ phê đại quốc lắp môn phê nhưng chọc cái chuyện này hay chuyện tôi chỉ bị môi đẹp trong tay tại tầm tầm châm được riêng học nạ hay học nạ cứ bẩn tật Chị Nam mới bọn bộ môn đời cài sắp mấy lúc bàn chọc lúc hỏi bàn lại một phần to ca sức xa nơi Phnom Penh Một đọc nông bình bình bốn lúc xin nơi chứ mùi bóng bốn, hồi cơ lời mục tiết lúc xin nơi lúc xin ảnh sài chứ mùi nâng bạch xoan khăn bọt ả ràm. Nơi tì cọng phong bình nông bốn lúc thuở ca chỉ nhạc rốt tộc tạm phô dân thán. Ở trong lần thật ta lúc thuở ca nâng bàn bàn màn chân làm đấy. Nhông thuở ca rốt tộc mình tất bàn này nhưng mình chân trẻ mối cư nhông thuở ca là bây sự xong lưu riêng. Mình nên thuở ca là bây thuở ca đấy. Dương thư ca phụng vui là ghế đang mong phí phư hai dân bàn thật về lá, bàn thiếp ni ai đó mà khai mà rồi này, cứ chân phần trăm lối. Bà chân năm là phong vật cái phụng vui, bàn nhập châu riêng là vì chia xa, chia tục cổ phải chuẩn bị thế cho. Châu riêng mà chân thế cho hai cứ chân đô ca ngay phía nào rất tốt. Chân tờ rô ca ngay thư chụp cụ một ít xong lê, nơi mình chết mình đô, rồi có vị chia xa, đại kia riêng xong lê, không phải chờ lại được chân phong vật riêng. Bởi này dây tới phụng vọc nhóm cư nhóm thua ca trao năng nơi khnông phê tà nát nế kia chung thư ca nghe bay buồn, hay riêng bay buồn cả lại, riêng bay buồn phía xa mà. Chúng ta có riêng phía xa chờ nè. Bởi dương này dây tới phía xa nơi khóc khmai để kê phá rung nghe phía xa, khmai, ông lê, bà răng, chân, chật phân, cổ rê, thay Việt Nam cư chung một riêng tạo. Chết chờ chết tới cư nhiệm chết tạo. Mà phá ca, dì rôm tới ai xâm nhận nốt riêng ban mà Mình phải cá tên là ai dù hiệp bán á. Lúc bạn riêng kháng thịt chó, có bần tay nơi chân nằm bì bòn bòm bấy, lúc bài dùng một bài cồng hôn, khám ai real estate nụ tư bình. Bởi dương thì dây mẹn tên là nhóm bậc nhóm rô xì đầy lý bì bòn bòm. Bì bòn bòm bấy, nó bòm bấy, ngạc ra bì bòn bòm bấy dùng bảo cá cồng hôn khám ai real estate. Bì bòn bòm bòm cứ chỉ bê môi đại ca rô xì xâm bạc là đó cả bật cầm bố, nông miên chỉ nẹ cụ chê khăn sọc. Bởi dương thì dây tới bì bòn cầm rớt này nhận lúc nông sọc nó nhóm phải chật thọc thế này. Đọc chân nằm cỏi cư nơi chân nằm bì bọn đọc rằm bấy lúc có bàn nằm cầm hôn KW ở Campuchia. Bì bọn đọc rằm nhóm bàn là thua chìa bỏ thiên sản mạc công đầy thư lý sọc khám ai phóng, bỏ thiên sản mạc công quay lại ở thiên phóng. Chân trơn mang tiền chế cho thua chỉ việc mân nơi bọc thê chỉ tràn. Như từ thua chỉ việc mân nơi Malé, nơi Singapore, Philippines, Thái, Việt Nam chỉ tràn lớp ra đó. Hay dương bàn riêng sốt thì chắc chắn nơi ở thiên kê bù riêng nhân chờ. Bê để dương trinh phát vị sọc mai cho bà diễn dương khơi tha, dương phất triệt lăng bên sau cho nó nẹp sau. Chẳng bê để dương ba lăng cầm đất mối cư xem đang thập xung sáu năng là diễn. Chẳng dâm tay để nước khơi cầm đất là dương trơ thua mạnh dạng.
ពីពាន់16ដល់6ដល់7ឈានទៅដល់ចេញពីអាស៊ីតាស៊ីទៅអឺរ៉ុបទៅអាមេរិកអញ្ចឹងនៅពេលដែលយើងជន់ទឹកដីអាមេរិកឆ្នាំ2016ដល់7ហ្នឹងគឺយើងដឹងថាយើងហ្នឹងគឺជាចក់សត់ហ្មងមិនមែនជាខ្លាមិនជាអ្នកខ្លាំងទេគឺយើងទូចមែនទេហ្មងយើងសង្កត់ថាយើងមេបីអញ្ចឹងយើងគិតថាក្រុមហ៊ុនខ្មែររិះសេតហ្នឹងគឺល្អតែមើលទេយើងខ្លាំងខំអ្នកខ្សោយប៉ុន្តែបើប្រៀបធៀបគេអាកើតទេ ຈັ່ງຍັງບານຈໍຈາຍົກກົມຫົນໃດທີ່ລຳດັບພູໂລກຊິຊາວມາສອກໝາຍຈໍຈາຄວາມກົມຫົນເກປົມອາຂ້ອຍຈັ່ງເລເພດແດ່ຂ້ອຍຈໍຈາໄປອາເມຣິກກົມຫົນເຄເລວິລຽມນັ້ນຊ្នាំ 2015ទៀតគាត់ប៉ុន្តែលោកបែរជាមកធ្វើការរកទទួលទានខាងវិស័យអចលនទ្រព្យតើលោកមកពីលោកទៅមិនរួចខាងវិស័យទេសចរឬក៏មានមូលហេតុអ្វីផ្សេងទៀតបើយើងនិយាយទៅការងារទេសចរហ្នឹងវាទៅមុខប៉ុន្តែវាតកតងលុយរៀលុយរៀលមានន័យថាឧទាហរណ៍ថាយើងងាប់គ្នាដើរលេងលក់របស់វាបានលុយ10 ទៅរៀល 50 รอยปานนั้นบ่ได้ลีเวรอบปอนรอบหมื่นให้ด้วยខ្ញុំអាចនិយាយថាខ្លាបើស្គាល់ជាតិឈាមគឺមិនហកពោះទេចឹងថាអ្នកដែលមិនដែរប្រឡូកក្នុងដីលីគឺមិនអីប្រឡូកក៏បានកំចង់3 4000 5000ហើយគាត់ទៅធ្វើការលុយរៀលវិញលេខកើតទេ តើទងវិស័យអចលនទ្រព្យលោកបានលើកឡើងហើយថាលោកបានខ្លាយជាបុគ្គលលេខធ្លោម្នាក់នៅកម្ពុជាតើ ការរីចម្រើនរបស់លោកក្នុងវិស័យនេះយ៉ាងម៉េចទៅសំណាលើក្នុងវិស័យចក្របីមាន4មុខចំណុចមុខចំណុចមុខចំណុចទី1គឺថាជំនាញទីលក់ជួរហើយជំនាញគួចជេជំនាញទី2គឺថាជំនាញបៃតម្លៃអចលនទ្រព្យជំនាញទី3គឺថាជំនាញគ្រប់គ្រងអចលនទ្រព្យហើយរឿងទី4គេថាផ្នែកវិនិយោគអចលនទ្រព្យជំនាញចុងក្រោយគឺអភិវឌ្ឍអចលនទ្រព្យបើយើងនិយាយប្រាជំនាញហ្នឹងបច្ចុប្បន្នគឺខ្ញុំធ្វើទាំង 5 មុនពេលដែលខ្ញុំយកគិតយោមកក្នុងឆ្នាំ2016ហ្នឹងគឺយើងធ្វើតែ2មុខទេក្រុមហ៊ុនខ្មែររិទ្ធធ្វើតែទិញលក់ជួអាចទៅវាការគួចជេហើយនឹងវាយតម្លៃតែ2ទេបច្ចុប្បន្នហ្នឹងយើងបានពង្រីកវិសាលភាពទៅលើការគ្រប់គ្រងអចលនទ្រព្យគឺយើងគ្រប់គ្រងទៅលើអាគារខុនដូអាគារកាយឡៃយើងវិនិយោគទៅលើអចលនទ្រព្យហើយយើងអភិវឌ្ឍទៀត អញ្ចឹងបើយើងនិយាយអំពីការវិនិយោគយើងពីមួយឆ្នាំទៅមួយឆ្នាំហ្នឹងហើយផលចំណេញផលខាតហ្នឹងគឺវាចូលរាប់លានដុល្លារមិនតិចទេ ពីមួយឆ្នាំទៅមួយឆ្នាំស្របពេលដែលលោកកាន់តែមមាញឹកចុះហេតុអ្វីនៅឆ្នាំ2017លោកបានបន្តការសិក្សារហូតទទួលបានសញ្ញាបត្របណ្ឌិតតើលោករៀនដើម្បីយកសញ្ញាបត្របណ្ឌិតតាមបណ្ដាំរបស់អ្នកម្ដាយដែលតែងតែចង់ឲ្យលោករៀនអស់ឋានៈនោះឬក៏យ៉ាងម៉េចដែរខ្ញុំរៀនដើម្បីបំពេញម្ដាយផងហើយដើម្បីជាកិត្តិយសខ្លួនឯងដោយសារតែក្រៅអំពីការងារជាអ្នកធ្វើការផងជាអ្នករកស៊ីផងខ្ញុំមានការងារមួយទៀតខ្ញុំគឺជា សាស្ត្រាចារ្យបង្រៀននៅសាកលវិទ្យាល័យជាច្រើននៅភ្នំពេញខ្ញុំធ្លាប់បង្រៀនសាកលវិទ្យាល័យបច្ចុប្បន្នថែមប្រមួយនៅភ្នំពេញហើយដែលខ្ញុំចាំជ្រើសរើសគឺសាកលវិទ្យាល័យអាស៊ីអឺរ៉ុបឆៃណឹងស្កូលេជក្រុមក្រុមនៃសាកលវិទ្យាល័យមួយខ្ញុំធ្លាប់បង្រៀនតែពេល7ឆ្នាំនៅទីនោះអញ្ចឹងក្នុងសាស្ត្រាចារ្យបង្រៀនសាកលវិទ្យាល័យសញ្ញាបត្របណ្ឌិតគឺជារឿងដែលដាច់ខាតត្រូវទៅធ្វើផ្ដើមរកទទ
យតម្លៃនឹងភ្នាក់ងារអចលនទ្រព្យកម្ពុជាក្រៅពីនេះលោកបានចូលរួមចំណែកអ្វីខ្លះទៅដល់វិស័យអចលនទ្រព្យនៅកម្ពុជានោះយើងនិយាយអំពីអ្វីដែលស្ថាប័នខ្ញុំនៅក្នុងវិស័យទ្រព្យកម្ពុជាគឺយើងបានចាប់ផ្ដើមកកើតហើយនឹងកសាងបណ្ដាញច្រើនណាស់
ខ្ញុំឯងនិយាយថាប្រធានសមាគមយើងមានអាណត្តិទី1ទី2ទី3ទី4ទី5ឡើងរហូតដល់ថ្ងៃចូលទី6 7ហើយណាអាណត្តិខ្ញុំគឺជាអាណត្តិរាជរដ្ឋបំផុតពីតាមមកនៅពេលដែលយើងនិយាយសមាគមដីព្រៃសក់ខ្មែរហ្នឹងគឺគ្មានអាណត្តិគេស្គាល់ទេមានតែគ្នាយើងមកជា20 50អ្នកដែលស្គាល់ក្នុងអាណត្តិខ្ញុំឆ្នាំ2015ហ្នឹងគឺយើងបាននាំកម្ពុជាទៅកាន់ពិភពលោកនិងនាំពិភពលោកជួបកម្ពុជាគឺយើងបានស្ដារទៅបរទេសយើងបានដើរទៅម៉ាឡេសិង្ហបុរីថៃវៀតណាមអាស៊ានយើងបានចុះ MOU ជាមួយសមាគមដេកលេងនៅអាស៊ានទាំងអស់យើងបានចុះ MOU ជាមួយសមាគមដេកលេងនៅចិននៅជប៉ុននៅកូរ៉េនៅតៃវ៉ាន់នៅអឺរ៉ុបនៅអាមេរិកគឺសម័យខ្ញុំហើយដែលចុះ MOU ទាំងអស់ហើយយើងបានទៅប្រទេសគេយើងអញ្ជើញគេមកសិក្សាយើងវិញអានោះយើងបើកទំព័រភាសារបស់សមាគមដេកសិក្សាជាមួយនឹងអាស៊ានអាស៊ីអឺរ៉ុបអាមេរិកគឺយើងបានបំដែងយើងមានគឺប្រទេសទាំងអស់នៅលើពិភពលោកច្រើនទៀតហើយក្នុងស្រុកវិញគឺយើងបង្កើនការសព្វសាយច្រើនណាស់ក្រុមអាណត្តិដែលចង់កម្មជីវិតមកគុំគឺយើងមានកម្មវិធីរៀងរាល់មួយខែ3ខែ6ខែមួយឆ្នាំគឺយើងមានកម្មវិធី event ច្រើនណាស់មុនពេលដែលខ្ញុំចប់នោះគឺយើងបានបង្កើតវគ្គសិក្សាសាលារៀនអចិន្ត្រៃយ៍ដំបូងស្រុកខ្មែរគឺក្នុងសម័យកាលដែលខ្ញុំបានកាន់ហ្នឹងហើយហើយសាលារៀននេះគឺតម្រូវឲ្យអ្នកដែលចង់រកស៊ីដេលីស្ទាត់ច្បាប់ត្រូវទៅចូលរៀនយើងមានវគ្គសិក្សា72ម៉ោងហើយនឹងច្រើនមកទៀតនឹងជារួមគឺសាលារងឯកកំពុងដំណើរការហើយយើងមានគម្រោងគឺបង្កើតចេញជាមហាវិទ្យាល័យផ្នែកដេលីហ្មងអាហ្នឹងគម្រោងអើឃើញថាជាខ្សែជីវិតមួយដែលមិនសរសើរមិនបានទោះបីជាចាប់កំណើតក្នុងគ្រួសារដែលធ្លាប់តែធូរធារក៏ប៉ុន្តែក្រោយមកលោកបានធ្លាក់ខ្លួនក្រីក្រលោកបានខិតខំពុះពីរៀនសូត្រធ្វើការរហូតមានថ្ងៃនេះលោកកឹមហៀងតើមានកត្តាអ្វីដែលជំរុញឲ្យលោកមានថ្ងៃនេះបើយើងនិយាយកត្តានៃវាដែលខ្ញុំថ្ងៃនេះគឺពីដើមមកមានគ្រូទីម្នាក់គាត់បានជួយខ្ញុំថាបើសិនជាថ្ងៃក្រោយយើងធ្វើការគឺជាធ្វើជាអ្នកធំប៉ុន្តែខ្ញុំរស់ទីក៏ជាអ្នកមានអញ្ចឹងពីថ្មីមកទោះបីខ្ញុំចាំក្រុមខ្លួនតែខ្ញុំថ្ងៃក្រោយបើមិនមាននេះគឺទៅធំហ្នឹងបងអញ្ចឹងគឺខ្ញុំមានមហិច្ឆតាធំតែបន្តិចមកខ្ញុំមានការទៅថាហើយរឿងទី2ទៀតគឺរឿងដោយសារតែយើងកើតគ្រូសាស្ត្រអ្នកមានហើយមានអ្នកឆ្លៃរាប់អានឆ្លាក់នំច្រើននៅពេលដែលយើងធ្លាក់ខ្លួនក្របើយើងដឹងថាជីវិតក្រពិតជាលំបាកនៅពេលដែលយើងឆ្លងកាត់ជាកូនអ្នកមានហើយធ្លាក់ខ្លួនក្រដល់ពេលក្របើដឹងថាក្រនេះវាបាក់អញ្ចឹងខ្ញុំមានបំណងមួយខ្ញុំក្រឬមួយតែខ្ញុំត្រូវខ្លាចជាឪពុករបស់កូនអ្នកមានយើងជាកូនក្រយើងជាអ្នកក្រគឺជារឿងមួយប៉ុន្តែប្តីប្រសាខ្ញុំគឺខ្ញុំត្រូវខ្លាចជាឪពុករបស់កូនអ្នកមានអញ្ចឹងគឺយើងត្រូវតែខំមកតើអាចនិយាយបានទេថាការចេះលុដោដីធ្លីផ្ទះសម្បែងរបស់លោកនៅពេលនេះបានមកពីឈាមជ័រលោកឪពុកអ្នកម្ដាយដែលជាអ្នកជំនួយនោះបើយើងនិយាយទៅប្រហែលជា 50% គឺមកពីសាច់ឈាមឬកពុញបោរបស់យើងយើងពុញអ្នកមានអ្នករស់ទីហើយអាចនិយាយថាដូចខ្ញុំនិយាយថាខ្ញុំចេះរកលុយតាំងពីមុនចេះដែរហើយអ្នកខ្លះគួរមិនចឹងព្រោះឪពុកម្ដាយយើងគាត់អ្នករស់ទីគាត់រកលុយរាល់ថ្ងៃឬគេយើងចេះហើយថាដឹកពីកំណើតផងបូកសំនឹងការខិតខំជាយាមផងបូកនឹងមហិច្ឆតាចាំតែយើងមានពីថ្មីមកវាធ្វើឲ្យយើងមានថ្ងៃហ្នឹងលោកមានអ្វីចង់ចែករំលែកដល់យុវជនផ្សេងទៀតដែលកំពុងស្វែងរកភាពជោគជ័យនោះទេខ្ញុំតែដែលលើកទៅចិត្តយុវជនជាច្រើនគាត់សួរខ្ញុំថាតើធ្វើម៉េចបានជោគជ័យដូចខ្ញុំប៉ុន្តែខ្ញុំសុំនិយាយរឿងមួយសុំដូចថាវិញទៅចឹងណាលោកជាច្រើនគាត់មើលឃើញតែខ្ញុំជោគជ័យខ្ញុំប្រកាសប្រជាប៉ុន្តែគាត់អត់ដឹងថាខ្ញុំបានឆ្លងកាត់ពិបាកអ្វីខ្លះទេបើយើងនិយាយពីក្មេងមកខ្ញុំជាក្មេងស្ដាប់បណ្ដាយអញ្ចឹងនៅពេលដែលស្ដាប់បណ្ដាយគឺអ្វីដែលល្អល្អគឺយើងគិតអ្វីដែលមិនល្អយើងធ្វើទេខ្ញុំអារឿងខលខូនលពេញលពតព្រះប្រាស់ខ្ញុំអត់ចេះតាំងក្មេងមកមកតាមបីស្ត្រីម្នាក់ដែលមានឈ្មោះជាម្ដាយខ្ញុំបានខិតខំរៀនគ្រប់យ៉ាងរៀនច្រើនណាស់នៅពេលដែលយើងខំពេញវ័យឡើងគឺតាមបីស្ត្រីម្នាក់ដែលមានឈ្មោះថាជាភរិយាយើងខិតខំធ្វើការរស់ស៊ីមិនចេះហត់មិនមានថ្ងៃស្អែកទេហើយទឹកបងទីនេះទេព្រោះតាមបីស្ត្រីដែលមានងារជាភរិយាហ្នឹងហើយតាមបីមនុស្ស3នាក់ដែលមានឈ្មោះងារជាកូនគឺយើងខិតខំខិតខំណាស់ខំណាស់ពីពួកគាត់ហ្នឹងអាចនិយាយបានថាលោកមានថ្ងៃនេះដោយសារលោកខិតខំធ្វើការខិតខំរៀនសូត្រដើម្បីម្ដាយដើម្បីភរិយានិងដើម្បីកូនមិនចឹងទេហើយនឹងដើម្បីសង្គមនៅប្រទេសជាតិដែលប្រសើរដល់ខ្ញុំគឺកម្ពុជាសូមអរគុណលោកកឹមហៀងដែលបានចំណាយពេលផ្ដល់បទសម្ភាសជាមួយវិទ្យុបារាំងអន្តរជាតិនៅក្នុងនីតិជីវិតជោគជ័យនេះឱកាសនេះដោយសារតែអរពីខ្ញុំសូមជម្រាបលាលោកត្រឹមនេះសូមសុខសប្បាយណា